ជាមួយនឹងក្រុមភ្ញៀវវិសាខាម្ចាស់ផ្ទះឯកសណ្ឋានពណ៌បៃតងមួយឈុតភ្ញៀវឯកសណ្ឋានពណ៌សមួយឈុតការប្រកួតចាប់ផ្ដើមនៅម៉ោង 3:45 នាទីថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2023នៅទីលានបាល់ទាត់គិរីវង្សសុកសែនជ័យបាទប្រិមត្តមានការប៉ះទង្គិចគ្នាក៏រៀងច្រើនដែរហើយត្រង់នេះគឺជាការទាត់បាល់ហ្វ្រីគីករបស់ ត្រីប៊ុនសៀងយ៉ាលិនតែបាទចាប់បានដោយអ្នកចាំទីហុលគីមហុយបាទបន្តទៀតត្រង់នេះហើយដែលជាការបង្កើតឱកាសពីលេងនូរ៉ាហើយតៃតបញ្ចប់ទីដោយតាគូមូនីស៊ីហារ៉ាបានយ៉ាងល្អនាំមកមួយទល់នឹងសូន្យបាទយើងមើលរូបភាពសារឡើងវិញពីការតៃតបាទសរុបជាយឹមហក់ដែរតែទៀះមិនដល់បាល់អ្វីដែលយើងចាប់អារម្មណ៍មួយទៀត គឺអែលសាយេតម៉ាមូតជាយឹមយកដៃវាយបាល់ចេញមកក្រៅវិញអាញាកដាលក៏ផ្ដល់កាតលឿងមួយប្រសិនបើផ្ទះឲ្យបាល់នោះចេញក្រៅអែលសាយេតម៉ាមូតនឹងទទួលបានកាតក្រហមមួយជើងនេះពីយ៉ានិកហ្វ្រង់សូបុកជាមួយបង្គោលទីបញ្ជូនមកមួយទៀតប៉ះទង្គិចគ្នាជាមួយនឹងសម្បត្តិហើយថែមដោយបាទជាសុខៀងក៏មិនចូលដែរយើងមើលត្រង់នេះពេញទំហឹងតែម្ដង បាទត្រង់នេះឡើងមកបាទប៉ះទង្គិចគ្នាសរុបជាយឹមឡើងមកជាមួយនឹងអ្នកបាទខ្សែការពារអែលសាយេតបាទមើលឃើញអញ្ចឹងក៏ឈីបបាទបតតែក៏សល់ឈឹងសុផានីមួយតែតឲ្យបាល់ចេញក្រៅចុះវគ្គទី1វិសាខានាំមុខមួយទល់នឹងសូន្យចូលដល់វគ្គទី2ក្រុមម្ចាស់ផ្ទះក៏ព្យាយាមខ្លាំងណាស់ដែរដើម្បីទៀមទារកក្របាល់ស្មើត្រឡប់មកវិញមួយជើងត្រង់នេះបានត្រឹមតែរត់កាត់មុខទីទេទីក្លាកកទី1 Xenivio Gustavo Mota. ឱកាសបន្ទាប់មកទៀតត្រង់នេះគឺជាការបញ្ជូនបាទទាញកីឡាករ3រូបមួយជើងឆ្វេងត្រង់នេះគឺមិនចំគោលដៅទេពីសិនកកដាកកដាថ្ងៃមានឱកាសបាទប៉ុនប៉ងច្រើនលើកតែមិនបានសម្រេចនោះទេ បាទត្រង់នេះគឺជាការប្រើ បច្ចេកទេសដ៏ល្អហើយក៏កាប់ពេញមួយទំហឹងបន្ទាប់ពីបដូរចូលភ្លាមៗសម្រាប់សរតនាទទួលបាល់ណែបាទចំហនេះល្អណាស់ទាត់ក៏ពេញជើងល្អតែបាទសរត់កាន់តែល្អទៅទៀតក្នុងការជួយសង្គ្រោះត្រង់នេះហើយគឺជាគ្រាប់បាល់ទី2តែបញ្ចូលទីមិនឲ្យសង្គ្រោះបានទៀតទេពីប្រធានក្រុមខណ្ឌមូហាម៉េតហ្វាអ៊ីសក្រោយទទួលបាល់ជ្រុងពីអុកសវណ្ណបាទយ៉ានិកហ្វ្រង់សូជាយាមតាមចាប់ដែរប៉ុន្តែបាទចំហនោះគឺមិនអាចបាទមានឱកាសល